លោកអ្នកសប្បុរសជាទីមេត្រីអ្នកថ្ងៃសុខ7រោចខែផល្គុនឆ្នាំជូតទោស័កពុទ្ធសករាជ2566ព្រះនឹងថ្ងៃទី5ខែមីនាឆ្នាំ2026អមិធិមនុស្សធម៌វប្រសាទស្រកណ្ដាខ្ចាស់ក្រោមប្រធានបទសិល្បៈចៃរំលែងដល់ឧបាសកមួនចៃដែលបានទទួលមរណភាពនៅអាយុ60ឆ្នាំរួមមានអង្គមួយការុងទឹកត្រីទឹកស៊ីអ៊ូនិងមីព្រមទាំងថាវិការមួយចំនួន ដើម្បីទ្រទ្រង់កម្មវិធីបុណ្យសពនេះសូមឧបាសកអញ្ជើញទៅកាន់សុគតិភពកំបីឃ្លៀងឃ្លាតឡើយដោយឡែកទឹកចិត្តរបស់គ្រូខ្មែរឧបាសកខែកដោននិងកូនចៅបានអញ្ជើញមកសួរសុខទុក្ខព្រះធម្មាលង្ការមុនីចន្ទសុជុនក្នុងខណៈពេលដែលព្រះអង្គគ្រូកំពុងតែបន្តការសម្រាប់ព្យាបាលជំងឺរបស់លោកនៅទីអារាមនិងពុទ្ធបរិស័ទនៅក្រុងសិរីសភ័នខេត្តបន្ទាយមានជ័យមានសទ្ធាជ្រះថ្លាបានចូលរួមប្រគិនភេសជ្ជៈ ចំពោះព្រះសង្ឃនិងពុទ្ធបរិស័ទនៅរាជធានីភ្នំពេញនិងពុទ្ធបរិស័ទនៅខេត្តកំពង់ធំពុទ្ធបរិស័ទនៅខេត្តឧដុង្គមានជ័យបានចូលរួមទ្រទ្រង់ការសិក្សារៀនសូត្ររបស់សាមណេរសិស្សទ្រទ្រង់ចង្ហាន់ព្រះសង្ឃនិងទ្រទ្រង់វិស័យកសាងនានាដែលកំពុងតែជួបការខ្វះខាតដែនខ្សាច់ស៊ីម៉ងត៍ថ្មនិងសម្ភារៈផ្សេងៗទៀតសូមប្រគេនទូលថ្វាយ សម្ដេចព្រះតេជគុណអាយុដំលោកជំទាវលោកលោកស្រីអ្នកនាងកញ្ញាបានសកឧបាសិកាគ្រប់រូបទាំងអស់ឲ្យបានជ្រាបថាក្រុមការដឹកនាំរបស់ព្រះអង្គគ្រូក្នុងអារាមមួយនេះមានគោលការណ៍3យ៉ាងធំធំគឺអប់រំផ្សព្វផ្សាយនិងកសាងដើម្បីជាប្រយោជន៍ដល់សង្គមជាតិនិងព្រះពុទ្ធសាសនារបស់យើងជាចុងបញ្ចប់នេះយើងខ្ញុំទាំងអស់គ្នាជាអាចារ្យគណៈកម្មការសូមជូនពរពុទ្ធបរិស័ទទាំងអស់បានជួបប្រទះនិងពុទ្ធពរបួនប្រការគឺអាយុវណ្ណៈសុខ
សូមអរព្រះគុណនិងសូមអរគុណ។